ទឹកទី1គីឡូស្រាល45គីឡូក្រាមហ៊ុនសុខវិបុលជាមួយនឹងអេលីតអណ្ណាន់បាទហ៊ុនសុខវិបុលអេលីតអណ្ណាន់នេះបាទយើងនៅលើសំវៀនទូរទស្សន៍នៅលើសំវៀនទូរទស្សន៍មើលទៅដូចជាពួកគាត់មិនសូវបានឡើងទេបាទមើលទៅដូចមិនសូវមានបងប្អូនច្រើនដែលស្គាល់គាត់ទេប៉ុន្តែនៅតាមស្ថានីយ៍នៅតាមកម្មវិធីការប្រកួតថ្នាក់ឬក៏កម្មវិធីពលកពួកគាត់ក៏ក្រៅក៏ហើយវាយក៏ក្រៅក៏ហើយបាទសុទ្ធតែជាអ្នកខ្លាំងហើយបាទគាត់ជើងក្រោមអំបាញ់មិញឬស្នុកផ្លាប់យ៉ាមួយសិនលួយញ៉ាកដាលសម្លឹងមិនដាក់ភ្នែកទេបាទខ្លាចកីឡាករប្រព្រឹត្តខុសឬក៏រំលោភបំពានទៅលើលក្ខន្តិកៈណាមួយដែលលួយញ៉ាកដាលបានជម្រាបឲ្យក៏ដូចជាបានដឹងពីខ្លះខ្លាមកហើយសម្រាប់ការប្រកួតពីព្រោះឡើងប្រកួតម្ដងលោកអញ្ញាកណ្ដាលជម្រាបម្ដងហើយនៅក្លឹបនោះទៅពេលដែលពឹកហាត់ដល់លោកគ្រូក៏បានជម្រាបជូនពីលក្ខន្តិកៈនៃការប្រកួតនៅលើសំវៀនទៀតពីព្រោះថាខបាច់ស្នៀតប្រយុទ្ធរបស់គុនខ្មែរមានច្រើនប៉ុន្តែវាសិតតែជាគ្រោះថ្នាក់អញ្ចឹងមានស្នៀតខ្លះសហព័ន្ធលោកក៏បានបិទមិនឲ្យធ្វើការប្រកួតទេបាទរៀនយើងរៀនហាត់យើងហាត់ប៉ុន្តែនៅលើសំវៀនមានស្នៀតខ្លះក៏យើងត្រូវបានបិទនោះដែរព្រោះវាគ្រោះថ្នាក់ពេកព្រោះស្នៀតគុនខ្មែរនេះគ្រោះថ្នាក់ណាស់ស្នៀតសម្រាប់ចម្បាំងស្នៀតសម្រាប់ប្រយុទ្ធនៅពេលដែលធ្វើសឹកតែឥឡូវនេះបើយើងហាត់រៀនគុនខ្មែរនេះគឺមិនមែនសម្រាប់ទៅធ្វើសង្គ្រាមទេបាទហាត់ដើម្បីសុខភាពហាត់ដើម្បីស្នងមរតកហាត់ដើម្បីប្រកួតឲ្យមុខមាត់ជាតិរបស់យើងដូច2អ្នកនេះអញ្ចឹងបាទថ្មីថ្មីនេះគាត់ដបងប៉ុណ្ណឹងបាទតិចទៀតឡើងគាត់នឹងធ្វើការប្រកួតនៅលើឆាកអន្តរជាតិហើយឲ្យតែគាត់តស៊ូប៉ុនសុកវិបុលបង្គោលខៀវអេលីតអណ្ណាន់បង្គោលក្រហមអាគាត់គាត់មិនទាន់ទៅបច្ចេកផ្លែអីធ្ងន់ធ្ងន់ទេអញ្ចឹងក៏ខ្ញុំមានពេលជ័យអីផ្សេងតែមួយជើងរបស់សុកវិបុលមួយជើងរបស់អណ្ណាន់ណែមិនឲ្យលើសទេទាត់ជើងក្រោមរបស់វិបុលវិបុលចិត្តស្រឿងដែរបាទមួយជើងរបស់វិបុលមួយជើងរបស់វិបុលទៀតមួយជើងរបស់អណ្ណាន់តែជើងក្រោមរបស់វិបុលតែនេះណាតែតិចហ្នឹងអាចរឹងជើងអូយចាប់ទឹកទី1ដៃរបស់វិបុលមុននឹងបញ្ចប់ទឹកFighter on fire ទឹកទី2បាទគូពិសេសទី1ទឹកទី2ហ៊ុនសុខវិបុលជាមួយនឹងអេលីតអណ្ណាន់បាទឥឡូវនេះទៅទៀតហើយចាប់មួយចង្កងចាប់កាច់បាទក៏បាច់នេះគេហៅថាចង្វាយផ្ដៅរឹតកាន់តែខ្លាំងឬកាន់តែខ្លាំងរឹតកាន់តែខ្លាំងដូចគ្នាចាប់កាច់មកហើយជង្គង់របស់វិបុលជង្គង់របស់អណ្ណាន់មិនចេះអីតឯងទេអើយចេះដូចគ្នាជង្គង់របស់វិបុល
លញ៉ាងដាលគូនតគូអើយក៏ដាប់ដៃជង្គង់បោះរបស់គូហោមែនទេគូក៏បានបោះទៀតបានមួយជង្គង់ជង្គង់របស់វិបុលវិញជង្គង់របស់ណាន់មួយទៅមួយមកបណ្ដៃជង្គង់វិបុលរៀងខ្លួនជាបន្តិចហើយហើយរបស់វិបុលជង្គង់របស់វិបុលជង្គង់របស់ណាន់ពេញវិបុលក៏ពេញមួយទៅមួយមកមួយទៅមួយមកកណ្ដាប់ដៃរបស់វិបុលជង្គង់របស់វិបុលជង្គង់របស់អាណានវិបុលបានមួយជង្គង់ពីរជង្គង់មកលួយអញ្ញាកដាលោកគ្រូនន់រត់ចាប់បំបែកចេញទៅហើយដៃរបស់វិបុលជង្គង់របស់វិបុលជង្គង់របស់វិបុលជង្គង់របស់វិបុលអាអានន្តរងជង្គង់ជាច្រើនរបស់វិបុលមួយពីរសងមកវិញទីលួយអាញាកដាលចាប់ញែកចេញបាត់ទៅហើយបាទសងមិនទាន់វិបុលនេះរៀងលឿនជាងបាទរាក់តួរបស់អានន្តកណ្ដាប់ដៃរបស់វិបុលជង្គង់របស់វិបុលជង្គង់របស់អាណានជង្គង់របស់អាណានពេញសាច់ជង្គង់ទៅមកមុននឹងលួយអញ្ញាកដាបំបែកបានម្នាក់មកជង្គង់ទៀតទាត់មួយជើងកាប់ជន្ទល់របស់វិបុលចូលទៅលើអាណានចប់ទឹកទី2ទៅហើយឆ្នាំពិភពលោកឆ្នាំ2019ភេសជ្ជៈពើកម្លាំងលំដាប់ថ្នាក់ពិភពលោក Boost Strong ខ្លាំងជាងធម្មពលយូរជាងចូលដល់ទឹកទី3សម្រាប់1បាទអរគុណដល់នេះយើងចូលដល់ការប្រកួតហើយចូលដល់ការប្រកួតបន្តទឹកទី3ហើយសម្រាប់អ្នកទី2នេះបាទបងប្អូនដែលទស្សនានៅក្នុងផេករបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍បាទអាចជួយ like និង share ឬក៏ comment សួរព័ត៌មានឬក៏ comment កែលម្អកែតម្រូវណាមួយសម្រាប់កម្មវិធីការប្រកួតមួយជង្គង់របស់វិបុលលួយញ៉ាងកណ្ដាចាប់ញើចេញញាក់មួយសអត់ទាន់ចេញអាវុធអូយមួយជើងពេញរបស់វិបុលកណ្ដាប់ដៃមិនដល់ទេតតជើងក្រោមមួយជង្គង់ពីរជង្គង់សងមួយទៅមួយមកទេចាប់តួមួយជង្គង់របស់វិបុលមួយជង្គង់សងអ្វីរបស់អាណានមួយទៅមួយមកបាអូយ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 អាណានទប់ជាប់ទេជង្គង់វិបុលល្អដោយផ្កាអញ្ចឹងបងប្អូនដែលមើលពទស្សនានៅក្នុងភេបងប្អូនដែលទស្សនានៅតាមគេអាឋានបដល់កម្លាំងចិត្តទាំងអស់គ្នាជើងរបស់អាណានដៃរបស់វិបុលចាប់បានទេហើយជង្គង់របស់វិបុលជង្គង់របស់អាណានមួយទៅមួយមក
អាណັ້ນມັນឲ្យស្រួលស្រួលទេມັນឲ្យវិបុលវាយបានតាមចិត្តទេអរគុណភេសជ្ជៈពើកម្លាំង Boost Strong កាន់តែខ្លាំងកាន់តែច្រើនមួយដៃអីណែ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 មួយដៃរបស់វិបុលវិញមួយដៃរបស់អាណັ້ນវិញជង្គង់របស់វិបុលជង្គង់របស់អាណັ້ນជង្គង់របស់អាណັ້ນជង្គង់របស់វិបុលជង្គង់របស់អាណັ້ນឯងឥឡូវអញ្ញាកណ្ដាចាប់ញើចេញទៅហើយមួយជើងសងដែលជើងកណ្ដាប់ដៃរបស់អ្នកទាំងពីរទៅមកអាដៃរំពងប្រច័ណ្ឌរបស់អាណັ້ນអមាញ់មិញចូលបណ្ដាដៃរបស់វិបុលក៏ប្រើដូចគ្នាតែមិនចូលទេដោយសារអាណັ້ນឆាកផុតបន្តិចបងប្អូនដែលទស្សនានៅក្នុងเพจបាទជួយ like និង share ទាំងអស់គ្នាដើម្បីឲ្យសកម្មភាពវីដេអូទាំងស្រុងការប្រកួតទាំងស្រុងនេះបានទៅដល់ពុកម៉ែបងប្អូនផ្សេងៗដែលគាត់កំពុងរកមើលអត់ទាន់ឃើញអញ្ចឹងយើង share កាន់តែច្រើនទៅបងប្អូនឃើញកាន់តែច្រើនដូចគ្នាដែរហើយទៀតហើយមួយចង្កូអើយកាប់ជើងក្រោមរបស់វិបុលទាត់ខាងលើកណ្ដាប់ដៃរបស់អាណັ້ນចង់ស៊ីស្រួលស្រួលមិនមកឲ្យស្រួលទេចង់ស៊ីស្រួលស្រួលមកឲ្យស្រួលទេជង្គង់របស់វិបុលជង្គង់របស់អាណັ້ນណែគុណខ្មែរចាប់ចាប់ទឹកទី3កលែងគេហៅថាផ្នែកគុណខ្មែរនិងប្លុកគុណខ្មែរបានច្រើនប្រកួតដែរហើយតាមស្ថាននេះក៏គាត់បាន4 5ប្រកួតដែរអញ្ចឹងគាត់វាយមានក្បាច់មានក្បោអូគុណភេសជ្ជៈពើកម្លាំង Boost Strong ភេសជ្ជៈពើកម្លាំង Boost Strong សម្បូរទៅដោយសារធាតុពិសេសពិសេសនិងវីតាមីន B6 B12 ជួយបង្កើនកម្លាំងបានទ្វេដង Boost Strong ធ្វើឲ្យអ្នកស្វាងងុយគេងនិងជួយស្មារតីក្នុងការបើកបរពិសា Boost Strong បានសារជាស្រវឹងនិងបង្កើនការចងចាំបានល្អជារៀងរាល់ថ្ងៃរៀនយប់ត្រូវការកម្លាំងស្មារតីពិសា Boost Strong ពេទ្យអភិកម្លាំង Boost Strong លំដាប់ត្រាពិភពលោក Boost Strong ខ្លាំងជាងធម្មពលយូរជាងដឹកទី4ហើយជើងក្រោមលូសូបាទចង់10ម៉ែត្រលូសូផាក់បាទកណ្ដាប់ដៃរបស់វិបុលហើយជាមួយនឹងអាយយបកកុសល1 2អញ្ញាកដាសម្រាប់ចិត្តរាប់ទៅលើអាណត្តិហើយ4 5 5 6 6 7 7 8 8 9 10បាទអាណត្តិនេះហើយរូបភាពយឺតជើងក្រោម2ជើងបាទក៏បញ្ឈប់បាត់ទៅហើយបាទគ្រូពេទ្យរាប់ដល់10អាណັ້ນមិនអាចបន្តការប្រកួតបានក៏ផ្ដល់ជ័យជំនះឲ្យទៅផុនសុខវិបុលបាទសូមអរគុណភេសជ្ជៈពើកម្លាំង Boost Strongបាទកុំលេបណាយពីជាពើកម្លាំងពូសូលំដាប់ត្រាពិភពលោកកម្រិតស្តង់ដារ ISO ស្តង់ដារ ISO 9001និងស្តង់ដារសុវត្ថិភាពចំណីអាហារពិភពលោក HACCP កីឡាករផុនសុវិបុលឆ្នាំកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុងទឹកទី4បាទផុនសុវិបុលផ្ដួលអេលីតអាណត្តិនៅត្រឹមទឹកទី4